listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì zài bù qiú a zì sè réi. Nǐ jī kāng bì tì zài rú bā bù qiú a zì sè réi jiē piā sā kāi. Bù qiú a zì sè réi sōng sā kum lùng nén yéng tēng ó. Pì rát tiān nì Washington nèi sā rát Amrit. ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកដានៀងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទសេចបណ្ឌិតក៏សូមជម្រាបសួរអស់លោកដានៀងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ8រោចខែផល្គុនឆ្នាំរកានុបស័កពុទ្ធសករាជ2566ហើយដល់ត្រូវនឹងថ្ងៃទី9ខែមីនាគ្រិស្តសករាជ2013 បាទជានិមោនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅក្រុមយោធាខេត្តកោះចេះដែលកាងដីអតីតកក្រុមហ៊ុនមេមត់របស់អ្នកស្រីហ៊ុនម៉ាណាកូនស្រីរបស់លោកហ៊ុនសែនបាញ់ពលរដ្ឋស្លាប់ចំនួន8នាក់និងរបួសជាច្រើនអ្នកផ្សេងទៀតពជាថាគុំនៅក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំខកខានរៀបចំពិធីសិទ្ធិរីអន្តរជាតិ8មីនាដោយសារអាញាធរារាំង កងយុទ្ធពលខេមរៈភូមិន្ទនិងកងទ័ពរំដោះប្រជាជនចិនធ្វើលំហាត់យោធារួមគ្នានៅពាក់កណ្ដាលខែមីនានេះកម្ពុជារៀបចំពិធីពិព័រណ៍សត្វស្លាបដើម្បីជំរុញឲ្យពលរដ្ឋស្រឡាញ់បក្សីរួមនឹងព័ត៌មានមួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដា បាទប្រជាពលរដ្ឋមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចវៀតណាមនៅឃុំ2ធ្នូស្រុកស្នួលខេត្តកោះចេះប្រតិកម្មយ៉ាងខ្លាំងចំពោះការចុះផ្សាយព័ត៌មានដោយឧបករណ៍បំពងសម្លេងរបស់រដ្ឋាភិបាលដែលថាពុំមានពលរដ្ឋស្លាប់នៅក្នុងហេតុការណ៍ផ្ទុះការតវ៉ានៅក្នុងតំបន់មានចំនួនដីធ្លីនោះទេពួកគេអះអាងថាពលរដ្ឋជាង200នាក់បានតវ៉ាបិទផ្លូវជាតិកាលពីរសៀលខែទី8ខែមីនាម្សិលមិញ ដោយសារខឹងសម្បាអ្នកអាជ្ញាធរចុះដុតផ្ទះពួកគាត់ជាងដប់ខ្នងក្រោយពីការតវ៉ាអាជ្ញាធរខេត្តកោះចេះបានបញ្ជាឲ្យកងកម្លាំងមានសមត្ថកិច្ចប្រដាប់ដោយអាវុធបាញ់រះទៅលើវងប្រជាពលរដ្ឋយ៉ាងព្រៃផ្សៃបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសជាច្រើនអ្នកហើយមួយចំនួនទៀតកំពុងតែបាត់ខ្លួនបាទលោកទីនសាការីយ៉ារាយការណ៍ពីសារជុំវិញព័ត៌មាននេះ មន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋអះអាងថាមកទល់ពេលនេះគេបានរកឃើញសាកសពចំនួន8នាក់ដោយការបាញ់បង្ក្រាបពីសមត្ថកិច្ចខេត្តក្រចេះកាលពីថ្ងៃទី8មីនាខណៈពួកគាត់នាំគ្នាបាត់ផ្លូវជាតិលេខ76A ដើម្បីតវ៉ារោគដំណោះស្រាយរឿងចំនួនដីធ្លីជាមួយក្រុមហ៊ុនមេមត់របស់កូនស្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែននោះក៏ប៉ុន្តែអាជ្ញាធរខេត្តបានបដិសេធព័ត៌មាននេះ បរិរដ្ឋនៅឃុំ2ធ្នូដល់កិច្ចផុតពីក្រកំភ្លើងរបស់សមត្ថកិច្ចក្នុងពេលតវ៉ានោះថ្លែងសុំមិនបញ្ចេញឈ្មោះព្រោះភ័យព្រួយពីសវត្ថិភាពអះអាងថាអ្នកស្លាប់ក្នុងហេតុការណ៍បាញ់រះរបស់អាជ្ញាធរខេត្តក្រចេះសរុប8នាក់ក្នុងនោះស្ត្រី1នាក់របួសសាយសំណាក់និង1ចំនួនទៀតបាត់ខ្លួនលោកស្រីអះអាងថាអាជ្ញាធរខេត្តក្រចេះបានបញ្ជាឲ្យសមត្ថកិច្ចបាញ់រះមកលើប្រជាពលរដ្ឋស្លាប់យ៉ាងវេទនានៅនឹងកន្លែងក
chân cực nghĩa ở bàn đầy bàn thư ở đây và cũng ở cái bậc kia tự nhiên cho tất cả mặt kia con tự tự nhiên ra nè tôi khi nhầm ấy con trăm nữa anh dân hay bằng chân là kia bằng chân ngọt bằng chân sân khân được bạn đầy kia con chân này sân Phải chiếc bộ rốt rộng cổ đại kia một rốt tiệt Hãy đăng ký kênh để ủng hộ kênh của mình nhé. Hãy đăng ký kênh để ủng hộ kênh của mình nhé. มันไตรสังคมสิเวลตามด้านการในหังซาใบมังกรนี้บัญเจียถ่าเมียมนุษย์สลับประมวยเนี่ยหนึ่งระบบจิตรเนี่ยเตี้ยได้กล้าใบประหารนี่ก็ปันตายไปเกี่ยวปรดในกันแรงการท้าทหารถ่าปุกก็เทิบแต่เราเคยปีเนี่ยไทม์เทียดคือสลับการดอนประมวยในหอย โลกับเอาเข้มเข้มไปบุ้มมวยเนี่ยทางกลายนึงอาไปยกนึงเอาปีเนี่ยปีตะลุงเข้มอัตราไปแล้วงงบางตะปีเนี่ยไอ้ที่เป็นก็อะไรเข้มเข้มเกี่ยวกับอะไรดังสมัยเนี่ยไปอะไรเงี้ยนั่งกลายเป็นปอร์เมียนดาวเยือนตัวบานตามการสัมผัสตามโทรศัพท์ปีนี้สก๊อต หนึ่งปีสังคมสิเวลดาวอ้างเคยหักการอุปกรณ์เพลย์อาซีสไรก็มันตอนตัวบานพอตามอัตราเตี้ยโดยเกี่ยวกับเพียบสะสมจะดามเนี่ยดาวอ้างทาบานทอดสะสมตามโทรศัพท์ไหน
ប្រាប់អាស៊ីសេរីថាត្រូវបានអាជ្ញាធរប្រមូលយកទូរស័ព្ទដៃរបស់ពួកគាត់ទៅកំទេចចោលអស់ហើយទន្ទឹមនឹងនេះសាលាខេត្តបានចេញសេចក្តីប្រកាសព័ត៌មានបដិសត្វភ្លាមៗចំពោះការចុះផ្សាររបស់សារព័ត៌មានមួយចំនួនមានភ្នំពេញប៉ុស្តិ៍អាស៊ីសេរីក៏សន្និភាពនិងបណ្ដាញសង្គមនានាចុះផ្សាយថាសមត្ថកិច្ចបាញ់បង្ក្រាបបរិវត្តស្លាប់ក្នុងការតវ៉ារឿងចំនួនដីធ្លីនៅខុំ២ធ្នូជាមួយក្រុមហ៊ុនកៅស៊ូមេមុននោះថា
ការអនុវត្តការពារសន្តិសុខសុវត្ថិភាពនិងការប្រឡាយព្រំដីក្របាត់ប៉ះពាល់ ទប់ស្កាត់សកម្មភាពទន្ទ្រានរំលោភយកដីធ្លីរបស់ជនមួយក្រុមក៏បន្តែការប៉ះទង្គិចគ្នានោះគឺដោយសារប្រជាពលរដ្ឋបានប្រមូលគៀកកគ្នាបាត់ផ្លូវជាតិលេខ 36A ក្រុមការងារបានធ្វើការសម្រុបសម្រួលសម្រាប់បើកផ្លូវឡើងវិញក៏ប៉ុន្តែពលរដ្ឋមិនព្រមថែមទាំងបានប្រើអំពើហិង្សាលើក្រុមការងារសមត្ថកិច្ចដោយប្រើកាំបិតពុតហៅដុំថ្មដបសាំងគប់លើសមត្ថកិច្ចឲ្យរបួសពេលនោះសមត្ថកិច្ចក៏ផ្ទុះអាវុធឡើងលើដើម្បីការពារខ្លួ
ងប្រមូលព្រឹកដល់ម៉ោង12ថ្ងៃត្រង់ក៏មានយោធាមួយក្រុមមានគ្នាប្រមាណ150នាក់បានចុះទៅបង្ក្រាបហើយមេបញ្ជាការរបស់ខ្លួនបានបញ្ជាឲ្យបាញ់រះទៅលើក្រុមអ្នកតវ៉ាបាត់ផ្លូវដើម្បីឲ្យបំបែកវងតែម្ដងស្ត្រីរងគ្រោះប្រតិកម្មថាអញ្ញាធិការក្រចេះបានបាញ់សម្លាប់ប្រជាពលរដ្ឋគ្មានការអនុញ្ញាតដល់អ្នករងគ្រោះរឿងចំនួនដីធ្លីឡើយបន្ថែមពីនេះអញ្ញាធិការបានជាលះបង់ការបាញ់ប្រហារនេះហើយបានឲ្យប្រព័ន្ធផ្សព្វផ្សាយរបស់លោកហ៊ុនសែនថាប្រជាពលរដ្ឋមានកំភ្លើងកាយឆ្នៃនិងចំពីមកស៊ូតដៃជាមួយសមត្ថកិច្ចទៅវិញលោកស្រីអះអាងថាអញ្ញាធិការក្នុងរបបលោកហ៊ុនសែនបំភ្លឺព័ត៌មានដើម្បីកិច្ចវេសពីការទទួលខុសត្រូវតាមផ្លូវច្បាប់អញ្ចឹងអត់ទេដងចាំមើលបងឯងគឺស្ដាប់ខ្ញុំគឺរកការខុសត្រូវទីដើមឡើយប្រជាជនហ្នឹងអត់មានស្អីទេតែសមត្ថកិច្ចគេបាញ់រះហ្នឹងបាញ់រះរួចបានប្រជាជនហ្នឹងចាប់ផ្ដើមងំមានដុំធ្លោមានអីមានដុំឈើដើម្បីទៅប្រឡងវល់គុំតែសមត្ថកិច្ចហ្នឹងបាញ់រះក៏ប្រជាជនយើងអត់មានព្រឹត្តិការណ៍ពីអីដែរព្រោះសមត្ថកិច្ចប្រភេទគ្រប់ណៃប្រវត្តិដីធ្លីនេះមានចំនួនតាំងពីក្រុមហ៊ុនចំការកស៊ូមេមត់របស់កូនស្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាបានទទួលដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលមានផ្ទៃដីជិត 10,000 ហិកតាក្រោយមកអ្នកស្រីហ៊ុនម៉ាណាក៏បានផ្ទេរក្រុមហ៊ុននេះឲ្យទៅជនជាតិវៀតណាមគ្រប់គ្រងវិញនៅមុនពេលផ្ទុះការតវ៉ាបាត់ផ្លូវគឺអាជ្ញាធរបានដោះស្រាយចំនួនដីធ្លីនេះមិនបានសម្រេចហើយក្រុមហ៊ុនបានបន្តឈូសឆាយរួមទាំងសមត្ថកិច្ចបានទៅដុតផ្ទះពួកគាត់ចោលនិងបេះបាចដំណាំរបស់ពួកគាត់ថែមទៀតទើបប្រជាពលរដ្ឋនាំគ្នាតវ៉ាបាត់ផ្លូវដើម្បីទាមទារឲ្យអាជ្ញាធរខេត្តដោះស្រាយក្រុមប្រជាពលរដ្ឋរងគ្រោះនឹងមន្ត្រីសង្គមស៊ីវិលកំពុងប្រយុទ្ធប្រឆាំងពីសវត្ថិភាពព្រោះថាសមត្ថកិច្ចខេត្តបានព្រមានចាប់ខ្លួនពួកគាត់ថែមទៀតបើសិនជានៅតែផ្ដល់ព័ត៌មានពីការបាញ់ប្រហារនេះដល់អ្នកសារព័ត៌មានខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីការគាំទ្រគណៈបក្សសង្គ្រោះជាតិកាន់តែកើនឡើងសន្ទុះរហូតឈានទៅដល់ការបង្រួបបង្រួមគ្នារវាងគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកនិងគណៈបក្សសង្គ្រោះជាតិនៅទ្វីបអាមេរិកខាងជើងដែលជាការរួបរวมគ្នាជាទ្រង់ទ្រាយធំនិងជាប្រវត្តិសាស្ត្រមួយសាខាគណៈបក្សសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកនិងប្រទេសកាណាដាបានរួបរวมគ្នាបង្កើតសាខាធំតែមួយដាក់ឈ្មោះថាគណៈបក្សសង្គ្រោះជាតិអាមេរិកឬហៅថា CNRPA ការប្រកាសច្របាច់បញ្ចូលគ្នាជាកម្លាំងតែមួយបែបនេះគឺធ្វើឡើងក្រោយពេលដែលគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសកម្ពុជាបានរលាយបណ្ដាញផ្លូវការស្ទើរតែទាំងស្រុងអស់ទៅហើយដោយសារតែការធ្វើទុកបុកម្នេញពីរបបលោកហ៊ុនសែនថ្នាក់ដឹកនាំនៃសាខាធំនៅក្រៅប្រទេសនេះអះអាងថាពួកគាត់ត្រូវតែបង្កើនសាមគ្គីភាពដើម្បីទប់ទល់នឹងរបបផ្ដាច់ការនិងប្រមូលកម្លាំងដើម្បីរកយុត្តិធម៌ជូនពលរដ្ឋម្ចាស់ឆ្នោតជាង3លាននាក់កាលពីថ្ងៃទី24ខែកុម្ភៈក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិធំៗទាំងពីរនេះបានច្របាច់បញ្ចូលគ្នាបង្កើតបានជាគណៈបក្សសង្គ្រោះជាតិអាមេរិកដែលដឹកនាំដោយលោកអ៊ុងរដ្ឋីជាប្រធាននិងលោកជាកំលីជាអនុប្រធានលោកអ៊ុងរដ្ឋីបានបញ្ជាក់ចំហប្រាប់អាស៊ីសេរីកាលពីថ្ងៃទី8ខែមីនាម្សិលមិញនេះថាការបង្កើនកម្លាំងសាមគ្គីនេះនឹងកាត់បន្ថយការបែកបាក់ផ្ទៃក្នុងដែលជាកត្តាសំខាន់បំផុតដើម្បីសង្គ្រោះប្រទេសកម្ពុជាឲ្យផុតពីរបបដឹកនាំបែបផ្ដាច់ការដោយសពថ្ងៃនេះលោកបញ្ជាក់បន្ថែមថាការរួបរមគ្នានេះគឺជាការផ្ដល់ក្តីសង្ឃឹមដល់អ្នកគាំទ្រគណបក្សសង្គ្រោះជាតិគ្រប់ទិសទីជាពិសេសអ្នកគាំទ្រគណបក្សនេះនៅក្នុងប្រទេសកម្ពុជា
លោកអង្គរដ្ឋាភិបាលបន្ថែមទៀតថាទិសដៅសំខាន់សំខាន់របស់គណៈបក្សសង្គ្រោះជាតិអាមេរិកនេះគឺជាការតស៊ូដើម្បីទាមទារយកលទ្ធិប្រជាធិបតេយ្យមកវិញព្រមទាំងទាមទារឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់និងឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលត្រូវបានហាមឃាត់ទាំងអស់ឲ្យមានសិទ្ធិធ្វើនយោបាយដូចតាមវិញមិនតែប៉ុណ្ណោះ លោកនឹងដឹកនាំធ្វើមហាសន្និបាតមួយនៅខែមេសាខាងមុខនេះដើម្បីប្រមូលផ្តុំសកម្មជននិងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដើម្បីជជែករកយន្តការដោះស្រាយវិបត្តិនយោបាយខ្មែរបច្ចុប្បន្នបាទលោកនាងកញ្ញាជាទីមេត្រីអ្នកការពារសិទ្ធិមនុស្សលើកឡើងថាការដែលលោកសោមរាសីប្រាជ្ញាការពារជនជាតិដើមភាគតិចនៅភាសានោះគឺស្របតាមសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើម នៅក្នុងកិច្ចប្រជុំមួយជាមួយនឹងមេដឹកនាំជនជាតិដើមភាគតិចដេកាឬហៅថាម៉ុងតេញ៉ាការពិចារណាពីពាន់13នៅសហរដ្ឋអាមេរិកលោកសោមរង្ស៊ីបានលើកឡើងថាបើសិនជារដ្ឋាភិបាលគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតរដ្ឋាភិបាលរបស់លោកនឹងគិតគូរចំពោះជនជាតិដើមភាគតិចម៉ុងតេញ៉ាដោយអនុលោមទៅតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបាទលោកទីនសាការ្យាមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជុំវិញរឿងនេះ ផ្ទុយស្រឡះពីការចោទប្រកាន់របស់របបលហ៊ុនសែនដល់ថាលោកសមរង្ស៊ីកាត់ខាតខ្មែរឲ្យវៀតណាមនោះមន្ត្រីជាន់ខ្ពស់ស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាការចុះកិច្ចព្រមព្រៀងរវាងលោកសមរង្ស៊ីនិងប្រធានជនជាតិដើមភាគតិចដាកាផ្ដល់សិទ្ធិសេរីភាពផ្នែកសេដ្ឋកិច្ចសង្គមនិងវប្បធម៌ដល់ជនជាតិដើមភាគតិចម៉ុងតេញ៉ានៅលើទឹកដីកម្ពុជាក្នុងខេត្តប៉ៃអេសាននោះគ្ម
ជនភៀសខ្លួនហើយទោះបីជានៅណាដឹកនាំប្រទេសក៏ដោយក៏ត្រូវគិតគូរដល់ជនភៀសខ្លួននិងត្រូវការពារជនជាតិដើមភាគតិចរបស់ខ្លួនដែរ ការដោះដីសម្រាប់ជនជាតិដើមភាគតិចនៅរស់នៅលើទឹកដីកម្ពុជាខ្ញុំគិតថាអានឹងវាជាដំណោះស្រាយមួយយើងត្រូវដោះស្រាយបើសិនជាអត់ពួកគាត់រងផលប៉ះពាល់ដីធ្លីឬក៏ខ្វះដីធ្លីឬក៏ប៉ះពាល់ទៅដល់ការរស់នៅរបស់ជនជាតិដើមភាគតិចពួកគាត់ហ្នឹងអានឹងវាត្រូវតែមានការដោះស្រាយហើយមួយទៀតការចាប់ប្រកាន់ផ្សេងៗទាក់ទងនឹងបញ្ហាផ្សេងៗអានឹងវាត្រូវតែមានការធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវនិងពិនិត្យមើល តាមជាក់ស្ដែងបាទបញ្ហានឹងវាកើតយ៉ាងម៉េចតើរឿងទឹកព្រមព្រៀងនឹងវាយ៉ាងម៉េចអានឹងយើងត្រូវតែពិនិត្យទៅតាមផ្លូវច្បាប់យើងមិនអាចនិយាយតែមាត់ទទេរំបានទេឧបករណ៍បំពងសម្លេងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចុះផ្សាយកាលពីថ្ងៃទី7មីនាដោយស្រង់សម្ដីអ្នកនាំពាក្យក្រសួងមហាផ្ទៃនិងក្រសួងយុទ្ធភ័ពថាលោកសំរង្ស៊ីបានប្រព្រឹត្តអំពើក្បត់ជាតិដែលហ៊ានកាត់ខែតមួយចំនួននៅប៉ៃអេសាន
ីលោកខៀវសុភ័ក្រនិងអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកកឹមសន្តិភាពចាត់លោកសំរងស៊ីថាបានប្រព្រឹត្តទង្វើក្បត់ជាតិហើយប្រឈមនឹងការកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតហើយថាក្រសួងទាំងពីរកំពុងចាត់ការលើរឿងនេះនៅក្នុងកិច្ចព្រមព្រៀងរបស់លោកសំរងស៊ីនិងមេដឹកនាំជនជាតិដើមភាគតិចម៉ង់តៃញ៉ាឬហៅថាដាកាលោកកុកសកាលពីថ្ងៃទី14មេសាឆ្នាំ2013នោះមិនបានកាត់ខាតចំនួន4ឲ្យវៀតណាមឡើយផ្ទុយទៅវិញនៅក្នុងកិច្ចព្រមព្រៀងនោះបានសរសេរថាអនាគតរដ្ឋាភិបាលកម្ពុជាដឹកនាំដោយគណបក្សសង្គ្រោះជាតិនឹងដោះស្រាយបញ្ហារបស់ជនជាតិដើមភាគតិចដាកាឬម៉ង់តៃញ៉ានៅប៉ៃអេសាននៃប្រទេសកម្ពុជាឲ្យស្របតាមសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្ដីពីជនជាតិដើមដែលបានអនុម័តនៅក្នុងមហាសន្និបាតនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2017ជាពិសេសដូចមានចែងនៅក្នុងមាត្រា3មាត្រា4និងមាត្រា5ជាដើមហើយខ្លឹមសារនៃមាត្រាទាំងនេះក៏ត្រូវបានឆ្លុះបញ្ចាំងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាដែរលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានសរសេរនៅក្នុង Facebook របស់លោកនៅថ្ងៃទី8មីនាឆ្លើយតបថាយើងត្រូវតែការពារជនជាតិដើមភាគតិចជនជាតិចារាយជនជាតិតំពួនជនជាតិក្រឹងនិងជនជាតិភ្នំជាដើមដែលរស់នៅក្នុងភូមិភាគឥសាននៃប្រទេសកម្ពុជាគឺក្នុងខេត្តរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងលោកសំរងស៊ីអះអាងថាសិទ្ធិមានជីវិតមានអត្តសញ្ញាណមានកម្មសិទ្ធិមានសេរីភាពនិងមានភាពថ្លៃថ្នូររបស់ជនជាតិដើមទាំងនោះត្រូវបានរងអំណាចសពថ្ងៃរំលោភយ៉ាងធ្ងន់ធ្ងររីឯនៅក្នុងវីដេអូឃ្លីបជាង1នាទីរបស់លោកសំរងស៊ីដែលគេយកមកផ្សព្វផ្សាយនោះលោកសំរងស៊ីមានប្រសាសន៍ថានៅពេលគណៈបក្សសង្គ្រោះជាតិឆ្នះឆ្នោតរដ្ឋាភិបាលថ្មីរបស់លោកនឹងធានាដើម្បីឲ្យជនជាតិដើមភាគតិចម៉ង់តៃញ៉ារស់នៅដោយមានសេរីភាពហើយដីព្រៃភ្នំដែលជាកម្មសិទ្ធិរបស់ពួកគាត់កាន់កាប់យូរមកហើយនោះនៅខេត្តមួយចំនួនរដ្ឋាភិបាលថ្មីរបស់លោកនឹងដកហូតជូនប្រគល់ពួកគាត់វិញមាត្រា3ជនជាតិដើមភាគតិចមានសិទ្ធិស្វ័យសម្រេចតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈសិទ្ធិនេះពួកគេត្រូវបានអនុញ្ញាតឲ្យបន្តអភិវឌ្ឍខាងសេដ្ឋកិច្ចនិងសង្គមគិច្ចវប្បធម៌របស់ពួកគេដោយសេរី
ปีรัฐเทนีวอชิงตันเรื่องนี้กัญญาจิตติเมตรีกาความโตรกระดาปะสกุลเจ็ดการแต่การในกรุงเซนหรือไอ้ในขนมจำนวนตีมวยในมิตราพรำใบจ่ายทาจำเจ็ดดามเพียติกนั่งบกโกลจำเจ็ดดามเพียติกมีนสัตมันสัตในขนมกรรมวัฏทอในการบังคับมารุนเลียลำขนมสากกลมเซงหรือการบังพลายบัพทอในขนมสากกลมเซงไหล លោកអំសំអាតអះអាងទៀតថាជនជាតិដើមភាគតិចដរងគ្រោះដោយការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចរបស់រដ្ឋាភិបាលឲ្យក្រុមហ៊ុនឯកជនអភិវឌ្ឍនោះមិនមែនប៉ះពាល់តែជនជាតិដើមភាគតិចម៉ុងតាញ៉ាប៉ុណ្ណោះទេគឺប៉ះពាល់ដល់ជនជាតិដើមភាគតិចដទៃជាច្រើនទៀតដែលរស់នៅតំបន់ប៉ៃអេសាននិងរស់នៅតំបន់ភ្នំជាដើម ចឹងអាកណាមានដីសម្បទានសេដ្ឋកិច្ចចឹងទៅវាធ្វើប៉ះពាល់ជីវភាពរស់នៅរបស់ពលរដ្ឋទីមួយតាក់ទងនឹងការចិញ្ចឹមសត្វការចិញ្ចឹមគោក្របីរបស់គាត់នឹងទីពីរតាក់ទងនឹងជំនឿតាក់ទងនឹងប្រិយរិយអ្នកតាឬក៏ដីទីទួលជំនឿផ្សេងៗរបស់ពួកគាត់ហើយទីបីមិនន័យថាការរស់អាស្រ័យផលដោយគាត់ ពីមុនមកគាត់រករកមន័យថាវរកដៅរកអីផ្សេងៗនៅក្នុងព្រៃឬក៏ខ្មុំឬអីផ្សេងៗហ្នឹងគាត់ត្រូវបាត់បង់ចន្ទជាតិដើមភាគតិចម៉ងតាញាមួយចំនួនបានភៀសខ្លួនមកតាំងទីលំនៅក្នុងប្រទេសកម្ពុជាជាយូរមកហើយនៅក្នុងខេត្តភាគឥសាននៃប្រទេសកម្ពុជាហើយបានបង្កបង្កើនផលតាមទំនៀមទម្លាប់មិនខុសពីចន្ទជាតិដើមភាគតិចដទៃទៀតនៅកម្ពុជាឡើយចំពោះម៉ងតាញាត្រូវរត់ទៅពីអាជ្ញាធរវៀតណាមចាប់ខ្លួននោះ បានមករកទីសវត្ថិភាពនៅកម្ពុជាជាបន្តបន្ទាប់ក៏បន្តែត្រូវបានអាជ្ញាធរកម្ពុជាចាប់បញ្ជូនទៅវៀតណាមវិញជាបន្តបន្ទាប់ដែរអង្គការក្រុមមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អំពាវនាវឲ្យរបបលហ៊ុនសែនបញ្ឈប់ការគំរាមកំហែងតាមរយៈការចាប់បញ្ជូនដោយបង្ខំជនជាតិដើមភាគតិចម៉ងតាញាទៅកាន់ប្រទេសវៀតណាមវិញនាយករងអង្គការក្រុមមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំនៅម៉ាឡេស៊ីលោកហ្វីលរ៉ូប៊ឺតសនមានប្រសាសន៍ថាគ្មានកលតិសៈណាឡើយដល់ប្រទេសកម្ពុជាត្រូវបង្ខំជនភៀសខ្លួនទាំងនេះ ឲ្យត្រឡប់ទៅកាន់ប្រទេសវៀតណាមវិញឡើយជាទីដែលពួកគេនឹងត្រូវប្រឈមមុខនឹងការធ្វើទឹកបោកម្នេញសពបែបយ៉ាងដោយសារតែហេតុផលនយោបាយនិងសាសនាលោករ៉ូប៊ឺតសនបន្តថាប្រសិនបើរដ្ឋាភិបាលបង្ខំជនជាតិដើមភាគតិចម៉ុងតាញាទាំងនេះឲ្យត្រឡប់ទៅកាន់ប្រទេសវៀតណាមវិញនោះគេឈ្មោះរបស់កម្ពុជាដល់ថាជាប្រទេសឈានមុខក្នុងតំបន់មួយក្នុងការការពារសិទ្ធិជនភៀសខ្លួននិងត្រូវបាត់បង់ខ្ញុំទីនសាការីយ៉ាអាស៊
ជាសមាជិកនៅក្នុងស្រុកបេមុតខេត្តត្បូងឃ្មុំសម្រាប់បញ្ឈប់សកម្មភាពរៀបចំទិវាសិទ្ធិនារីអន្តរជាតិ8មីនាភ្លាមៗការពិព្រឹត្តខែទី8មីនាការផ្អាកនោះគឺធ្វើឡើងក្រោយពេលកម្លាំងសមត្ថកិច្ចឃុំនិងស្រុកជៀងដប់អ្នកបានចុះទៅហាមឃាត់ប្រជាសហគមន៍មិនអនុញ្ញាតបន្តសកម្មភាពនោះឡើយក្រុមហេតុផលថាអ្នករៀបចំពិធីនោះមិនបានគោរពតាមលក្ខន្តិកៈដែលព្រមព្រៀងជាមួយនឹងអាជ្ញាធរ សមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជានិងជាប្រជាសហគមន៍នៅឃុំជាំក្រវៀនយល់ថាការហាមឃាត់ពួកគាត់មិនឲ្យប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិ8មីនាពីសំណាក់អាជ្ញាធរគឺជារឿងមិនត្រឹមត្រូវឡើយព្រោះប្រជាពលរដ្ឋបានជួលដំណឹងទៅអាជ្ញាធរតាមនីតិវិធីចប់សពគ្រប់អស់ហើយ ពួកគាត់យល់ថាការហាមឃាត់នេះគឺបង្ហាញថាសិទ្ធិសេរីភាពនៅក្នុងការជួបប្រជុំដែលមានចែងស្របតាមច្បាប់ជាតិនិងអន្តរជាតិកាន់តែរួមតូចចង្អៀត តំណាងសហគមន៍នៅឃុំចងក្រវៀនលោកផុនសុផលនៅតែមិនយល់ថាហេតុអ្វីបានជាអាជ្ញាធរហាមឃាត់ពួកគាត់មិនឲ្យប្រារព្ធទិវាសិទ្ធិនារីប្រាំមីនាលោកថាទិវានេះគឺជាខូបមួយដែលរៀបចំឡើងទូទាំងពិភពលោកហើយសហគមន៍ក៏បានជួលដំណឹងទៅអាជ្ញាធរមូលដ្ឋានតាំងពីថ្នាក់ភូមិរហូតដល់ស្រុកនិងមានការទទួលដឹងឮតាមទៀតផង លោកបន្តថាការរៀបចំទិវាសិទ្ធិនារីប្រាំមីនាក្រោមប្រធានបទភាពស្មើគ្នារវាងបុរសនិងស្ត្រីក្នុងការសម្រេចចិត្តមានគោលបំណងផ្សព្វផ្សាយពីទូនីតិបុរសនិងស្ត្រីក្នុងការចូលរួមអភិវឌ្ឍនៅតាមមូលដ្ឋានហើយក្នុងនោះដែរក៏មានការផ្សព្វផ្សាយពីគោលនយោបាយរបស់សន្តិសុខសង្គមដល់ស្ត្រីនិងបញ្ហាករណីភាពនៅក្នុងមូលដ្ឋានជាដើមលោកអះអាងថាអាជ្ញាធរឃុំនិងស្រុកដែលបានចុះទៅហាមឃាត់ គឺมันបានបញ្ជាក់ពីមូលហេតុច្បាស់លាស់នោះទេដោយគ្រាន់តែប្រាប់ថាសហគមន៍រៀបចំมันបានគោរពតាមលក្ខន្តិកៈត្រឹមត្រូវអាជ្ញាធរថែមទាំងបានប្រមានទៀតថាប្រសិនបើពួកគាត់នៅតែធ្វើទៀតនោះនឹងមានបញ្ហាតែម្ដង ចង់ឲ្យអាជ្ញាធរនឹងយកទីអារម្មណ៍ពលរដ្ឋថាពលរដ្ឋនឹងចង់ធ្វើអីហើយយើងក៏ចង់ដឹងថាតើអាជ្ញាធរមកហាមឃាត់ពលរដ្ឋមិនឲ្យធ្វើនៅបុណ្យជាតិឬក៏បុណ្យអន្តរជាតិនឹងតើគាត់មានគោលបំណងអីចឹងពលរដ្ឋនៅតែធ្វើដដែលចឹងនៅខែ6ខែ5ខែ6នឹងហើយយើងនឹងមានទីជាតាមកូនឈើឬក៏អីមួយយើងទីជាតិឬក៏អន្តរជាតិនឹងយើងនឹងរៀបចំវិធីបន្តទៀតយើងដាក់លិខិតទៅខេត្តអភ័យជ័យយើងនឹងរៀបចំឲ្យ
ដោយបារម្ភខ្លាចមានបញ្ហាប្រឈមឬមានការចាប់ចងប្រជាពលរដ្ឋនិងចោទប្រកាន់ពួកគាត់ដោយប្រការណាមួយនោះសហគមន៍និងអង្គការសង្គមស៊ីវិលក៏សម្រេចចិត្តបញ្ឈប់កម្មវិធីរបស់ខ្លួនភ្លាមៗនៅម៉ោង 5ជាងប្របីព្រឹកហើយក៏នាំគ្នារៀបចំពិធីចៃហាដើម្បីបរិភោគជុំគ្នាជាមួយវិញអាស៊ីស្រីនៅពុំទាន់អាចតាក់ទងទៅអភិបាលស្រុកមេមត់ខេត្តត្បូងឃ្មុំលោកជេងប៊ុនណារានិងមេឃុំជាប់ក្រវៀនលោកអ៊ូយឿនបានទេនៅថ្ងៃទី 6 ខែមីនា ទោះបីយ៉ាងនេះក្តីចំណារបស់អាជ្ញាធរស្រុកមេមត់ឆ្លើយតបនឹងសំណាររបស់សហគមន៍ការពីថ្ងៃទី 5មីនាបញ្ជាក់ថាការប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិ 8មីនានោះអាជ្ញាធរឃុំចោមក្រវិនក៏បានរៀបចំនៅថ្ងៃជាមួយគ្នានេះដែរហើយអាជ្ញាធរបានឲ្យយោបល់ថាគួរតែរៀបចំពិធីនោះតែមួយកន្លែងបានហើយប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនបញ្ជាក់ថា ខាងសហគមន៍ដែលជាសមាជិករបស់ខ្លួននោះបានជជែកគ្នាជាមួយអាជ្ញាធរឃុំដែរដោយស្នើដាក់បញ្ចូលរបៀបវិរៈនិងកម្មវិធីមួយចំនួននៅពេលរៀបចំពិធីជាមួយគ្នាប៉ុន្តែដោយសារតែគ្មានការឆ្លើយតបទើបប្រជាសហគមន៍សម្រេចធ្វើនៅទីតាំងដាច់ដោយឡែកពីគ្នាក្នុងភូមិជ័យឡើងឃុំជាប់ក្រវិនតែម្ដង លោកបន្តថាការហាមឃាត់នេះមិនមែនជាដំណោះស្រាយល្អឡើយក៏ប៉ុន្តែធ្វើឲ្យមានការរិះគន់ចំពោះទង្វើរបស់អាជ្ញាធរមូលដ្ឋានតែប៉ុណ្ណោះ សកម្មភាពរបស់អាជ្ញាធរមូលដ្ឋានបានបង្ហាញពីការរើសអើងព្រោះមិនបានឆ្លើយតបឬក៏ជួយសម្រួលជូនដល់ប្រជាពលរដ្ឋនោះទេផ្ទុយទៅវិញមានតែលៀបពណ៌ប្រជាសហគមន៍ថាពាក់ព័ន្ធនឹងគណបកប្រឆាំងទៅវិញ សេរីភាពនៃការជួបប្រជុំសេរីភាពសមាគមដែលប្រទេសកម្ពុជាត្រូវបានពង្រឹងរដ្ឋធម្មនុញ្ញនិងអង្គការសហគមន៍ជាតិហ្នឹងកំពុងតែរងការគំរាមកំហែងយ៉ាងខ្លាំងពីសំណាក់អាជ្ញាធរមូលដ្ឋានក្នុងការប្រើប្រាស់យន្តការផ្លូវច្បាប់ក្នុងការបិទរារាំងនៃការជួបប្រជុំរបស់ប្រជាពលរដ្ឋក្នុងការស្វែងយល់អំពីគោលនយោបាយអំពីផលប្រយោជន៍និងជ័យគ្នាដោយសន្តិវិធីក្នុងការស្វែងរកដំណោះស្រាយដោយស្រាយបញ្ហាគួរគាត់ហើយមួយវិញទៀតយើង
ដែលជាសមាជិករបស់ខ្លួនដើម្បីប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិ8វិនាខូបទី128នៅតំបន់ផ្សេងៗទៀតដូចជានៅរាជធានីភ្នំពេញនិងខេត្តប្រសែនុក៏ប៉ុន្តែនៅក្នុងរាជធានីភ្នំពេញនិងខេត្តប្រសែនុនោះពុំមានការមានបញ្ហាអ្វីឡើយជាក់ស្ដែងនៅខេត្តប្រសែនុអាជ្ញាធរខេត្តថែមទាំងបានទំនុកបំរុងអាហារទីកន្លែងនិងស្វាគមន៍យ៉ាងកក់ក្ដៅចំពោះការរៀបចំពិធីនោះថែមទៀតផង លោកថេងសាវឿនមានការសោកស្ដាយចំពោះបញ្ហាដែលបានកើតឡើងនៅក្នុងឃុំចោមក្រវៀនពីព្រោះគោលនយោបាយល្អៗមួយចំនួនរបស់រដ្ឋាភិបាលមិនបានផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋបានដឹងឮទូលំទូលាយនោះឡើយលោកដានៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោន តាហេតុដូចម្តេចបានជាក្រុមស្ត្រីរងគ្រោះដីធ្លីនៅស្រុកស្រែអំបិលនាំគ្នាប្រតិវិសិទ្ធនារីប្រាំបីមីនានៅមុខរោងចក្រស្កអំពើខេត្តកោះកុងលោកដានៀងកញ្ញានឹងបានស្ដាប់សេចក្តីប្រកាសពីស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទតទៅនឹងបញ្ហាចំនួនដីធ្លីនោះដែរសហគមន៍រងគ្រោះដីធ្លីដោយការបណ្តេញចេញពីបង្ខំនៅតំបន់បឹងឈូក ក្នុងភូមិទួលពពែសង្កាត់ទួលសង្កាយទី2ខណ្ឌរិទ្ធិនិព្រំពេញបានប្រារព្ធខួប10ឆ្នាំកាលពីព្រឹកថ្ងៃទី8មីនាម្សិលមិញអង្គការសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរពន្យារការចេញបានកម្មសិទ្ធិដីធ្លីឲ្យពលរដ្ឋរងគ្រោះដីធ្លីនៅតំបន់នោះជាជាងការអូសបន្លាយបន្តទៅទៀតបាទលោកហេងសកលរាយការណ៍ព័ត៌មាននេះ 8មីនាជាទិវាសិទ្ធិរបស់ស្ត្រីនៅទូទាំងពិភពលោកប៉ុន្តែសម្រាប់ស្ត្រីដែលរងគ្រោះដីធ្លី58មីនាជាថ្ងៃឈឺចាប់ខ្លោចផ្សាររបស់ស្ត្រីរស់នៅសហគមន៍បឹងឈូកដែលធ្លាប់រងការបណ្តេញចេញចំថ្ងៃសិទ្ធិនារីប្រាំបីមីនាកាលពីឆ្នាំ2019កត្រឹមឆ្នាំ2019នេះជាខួប10ឆ្នាំគត់នៃការបណ្តេញចេញពួកគាត់ចេញពីផ្ទះសម្បែង ស្ត្រីនៅសហគមន៍បឹងឈូករំលឹកថាដប់ឆ្នាំកន្លងមកនេះពួកគាត់បានរងគ្រោះបាត់បង់ការងារបាត់បង់អាជីពមុខរបរប្រត់ប្រាស់ក្រុមគ្រួសារនិងកូនមិនបានទៅសាលាដោយសារត្រូវចេញតតវ៉ាទាមទារដីធ្លីមកវិញនិងការពារផ្ទះសម្បែងក្រៃរងការកំទេចចោលសារជាថ្មីទៀតតំណាងសហគមន៍រងគ្រោះដីធ្លីបឹងឈូកអ្នកស្រីហេងចន្ទាឲ្យដឹងថានៅព្រឹកថ្ងៃទី8មីនាសហគមន៍បាននាំគ្នាជួបជុំសម្ដែងមតិរំលឹករឿងឈឺចាប់របស់ស្ត្រីក្នុងសហគម
ដែលឡើយទៅទុកទុកដែលតឡាការតម្លាក់បាត់ចោលទាំងហើយក្តីក៏ពួកខ្ញុំនៅតែបារម្ភខ្លាំងណាស់ឡាជមានពន្ធតឡាការជាបន្តទៀតពួកខ្ញុំនៅតែធ្វើការតស៊ូតែជាទូទៅដូចពួកខ្ញុំហ្នឹងគឺអ្នកមានលុយមានអំណាចគ្រប់ចង់បានខ្លាំងណាស់អញ្ចឹងពួកខ្ញុំនៅតែបារម្ភបញ្ហាទាំងអស់នេះ
ដប់ឆ្នាំនៃការបណ្ដេញចេញពីផ្ទះសំបាយមកនេះសហគមន៍រងគ្រោះដីធ្លីបឹងឈូកតែតារកមជ្ឈបាយចេញតវ៉ាដោយសន្តិវិធីដើម្បីទាមទារដីធ្លីមកវិញជារឿយៗពួកគាត់តែងតែដាក់ញត្តិសុំការអន្តរាគមន៍ពីខុទ្ទកាល័យលហ៊ុនសែនលោកចំណុចក្រោមដើមពោមុខវត្តបទុមវត្តដីក្រុងភ្នំពេញប៉ុន្តែការទាមទារទាំងនោះរហូតមកដល់ពេលនេះពលរដ្ឋរងគ្រោះមិនទាន់ទទួលបានលទ្ធផលផ្លែផ្កានៅឡើយទេ ក្រៅពីការតវ៉ាបន្ថែមពីការរងគ្រោះដីធ្លីនោះសហគមន៍បឹងឈូកអះអាងថាពួកគាត់តែងតែរងការធ្វើទុកបុកម្នេញពីឈ្មួញមានអំណាចដែលប្លន់ដីពួកគាត់តាមរយៈតុលាការមានសមាជិកសហគមន៍បឹងឈូកជាច្រើនអ្នកហើយដែលត្រូវបានតុលាការចាប់ប្រកាន់ថាបានរស់នៅលើខុសច្បាប់លើដីរបស់ឈ្មួញដែលពលរដ្ឋមិនស្គាល់មុខប៉ុន្តែយ៉ាងណារហូតមកដល់ពេលនេះពួកគាត់បានតវ៉ាទាមទារឲ្យតុលាការទម្លាក់ចោលបទចោតលើពួកគាត់អស់ហើយ អ្នករងគ្រោះដីធ្លីក្នុងសហគមន៍បឹងឈូកក្នុងភូមិទួលប្រប៉ែអះអាងថាឈ្មោះដីបីអ្នកដែលធ្លាប់ចេញមុខប្តឹងពួកគាត់មានឈ្មោះឡាវសុកងីឈ្មោះទាធាននិងឈ្មោះបានមេងទូចសហគមន៍រងគ្រោះដីធ្លីបញ្ជាក់ថាបើទោះបីជាមានពាក្យបណ្តឹងជាញឹកញាប់បានប្តឹងមកសមាជិកសហគមន៍ប៉ុន្តែពលរដ្ឋរងគ្រោះមិនបានស្គាល់មុខអ្នកប្តឹងមិនបានស្គាល់អ្នកដែលអះអាងថាជាម្ចាស់កម្មសិទ្ធិដីនៅក្នុងសហគមន៍បឹងឈូកនោះទេហើយក
ហើយធ្វើរបងពាត់ដីលោដាក់លក់ក្នុងតម្លៃថ្លៃនិងមានបូរីរបស់ឯកជនមួយឈ្មោះបូរីអង្គរភ្នំពេញ ក្រៅពីការដាក់ញត្តិនៅខុទ្ទកាល័យលោកហ៊ុនសែនពលរដ្ឋរងគ្រោះដីធ្លីនៅបឹងឈូកបានដាក់ញត្តិនៅតាមក្រសួងអាជ្ញាធរមូលដ្ឋានជាច្រើនទៀតដើម្បីសុំការអន្តរាគមន៍ផ្ដល់បានកម្មសិទ្ធិដីធ្លីឲ្យអ្នកភូមិវិញសហគមន៍រងគ្រោះបានឲ្យដឹងថាការពីថ្ងៃទី2ខែឧសភាឆ្នាំ2016អាជ្ញាធរបានចុះវាស់វែងដីរបស់ពួកគាត់ក្នុងសហគមន៍និងបានផ្ដល់សាលាកបត្រឲ្យអ្នកភូមិប៉ុន្តែសាលាកបត្រនោះមិនមែនជាសាលាកបត្រប
ជាមួយនឹងសមាជិកសហគមន៍រងគ្រោះដែលធ្លីដែរដោយសារបារម្ភខ្លាចអាជ្ញាធរនឹងឈ្មោះប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីធ្វើទុកបុកម្នេញសមាជិកសហគមន៍រងគ្រោះដែលធ្លីទៀតប្រសិនបើហ៊ានតវ៉ាទាមទារដីមកវិញ ពរដ្ឋទទួលនៅក្នុងសហគមន៍បឹងឈូកអះអាងថាបន្ទាប់ពីបានប្ររូបគូបដាប់ឆ្នាំនៃការបណ្ដឹងចេញរួចពួកគាត់នឹងនាំគ្នាចេញតវ៉ាទាមទារដោយសន្តិវិធីតទៅទៀតដើម្បីទាមទារដីធ្លីជាកម្មសិទ្ធិរបស់ពួកគាត់មកវិញ ពរដ្ឋទទួលឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសភារាចេញមុខអន្តរាគមន៍ក្នុងករណីទំនាស់ដីធ្លីនិងផ្ទះសម្បែងរបស់ពួកគាត់ព្រោះដប់ឆ្នាំកន្លងមកនេះពួកគាត់រស់នៅក្នុងស្ថានភាពភ័យខ្លាចរាល់ថ្ងៃខ្ញុំហេងសកលអាស៊ីសេរីវ៉ាស៊ីនតោន បាទលិខិតរបស់ប្រធានគណៈកម្មការដឹកនាំធ្វើលំហាត់យោធានៃក្រសួងការពារជាតិឲ្យដឹងថា កងយុទ្ធពលខេមរភូមិន្ទកម្ពុជានិងកងទ័ពរបស់ប្រជាជនចិននឹងធ្វើលំហាត់យោធារួមគ្នាមួយដែលមានឈ្មោះថានាមិះឆ្នាំ2018គណៈកម្មការដឹកនាំធ្វើលំហាត់យោធារួមគ្នានៃក្រសួងការពារជាតិលោកអិតសារ៉ាត់បានចេញលិខិតជូនដំណឹងមួយការពីថ្ងៃទី7មីនាបញ្ជាក់ថាលំហាត់យោធាដែលមានឈ្មោះនាមិះប្រចាំឆ្នាំ2018នេះនឹងធ្វើឡើងក្រោមប្រធានបទប្រឆាំងភេរវកម្មនិងការងារមនុស្សធម៌ លំហាត់យោធានេះនឹងធ្វើឡើងនៅភូមិសាស្ត្រតំបន់ភ្នំធំម្រះព្រៅក្នុងភូមិថ្លុកដូនសខុំក្រាំងអំពិលស្រុកសំរោងទងខេត្តកំពង់ស្ពឺរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃទី15ដល់ថ្ងៃទី30មីនាប្រធានគណៈកម្មការដឹកនាំធ្វើលំហាត់យោធារួមគ្នានៃក្រសួងការពារជាតិស្នើឲ្យមន្ត្រីរាជការអាជ្ញាធរដែនដីនិងប្រជាពលរដ្ឋទាំងអស់សូមមេត្តាជ្រាបនិងសូមកុំឲ្យភ្ញាក់ផ្អើលចំពោះសម្លេងផ្ទុះគ្រាប់និងការចល័តយុទ្ធភពកោ
ាធិការអាកាសយោស៊ីវើនិងអាញាធោពាក់ព័ន្ធមួយចំនួនត្រូវផ្សព្វផ្សាយអំពីលំហាត់យោធាបាញ់ក្របពឹតមួយនេះឲ្យបានទូលំទូលាយលើពីនេះទៀតត្រូវហាមឃាត់កុំឲ្យប្រជាពលរដ្ឋចេញចូលតំបន់ធ្វើសមយុទ្ធព្រមទាំងហាមឃាត់មិនឲ្យមានការហោះហើរឆ្លងកាត់តំបន់មួយនេះឡើយ
អ្នកវិភាគនយោបាយសម្ដែងក្តីព្រួយបារម្ភថាប្រទេសចិនកំពុងតែព្យាយាមត្រួតត្រាកម្ពុជាតាមរយៈឥទ្ធិពលសេដ្ឋកិច្ចនិងយោធាការពិភាក្សាថ្មីៗនេះមជ្ឈមណ្ឌលដើម្បីការអភិវឌ្ឍសកលដែលមានមូលដ្ឋាននៅរដ្ឋធានីវ៉ាស៊ីនតោនបានចេញផ្សាយរបាយការណ៍ស្រាវជ្រាវមួយដោយត្រួតពិនិត្យមើលផលប៉ះពាល់នៃបំណុលរបស់មហាអំណាចចិនមកលើប្រទេសកំពុងអភិវឌ្ឍចំនួន68ដែលអនុវត្តគម្រោងយុទ្ធសាស្ត្រមហិច្ឆតាប្រចាំសតវត្សរបស់ចិនក្រោមកំណត់ព្រួយផ្ដើមខ្សែក្រវ៉ាត់មួយវិថី1ឬហៅថាវិថីសូត្រថ្មីមជ្ឈមណ្ឌលនេះបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាថាមានហានិភ័យបំណុលគួរឲ្យកត់សម្គាល់អ្នកជំនាញថាកម្ពុជាមិនគួរពឹងផ្អែកហួសហេតុពេកទេទៅលើម្ចាស់បំណុលចិនតែមួយប៉ុណ្ណោះព្រោះថាបញ្ហានេះអាចធ្វើឲ្យកម្ពុជាធ្លាក់ចូលនៅក្នុងអន្ទាក់បំណុលវាន់ករបស់ចិនដែលជាហេតុធ្វើឲ្យចិនអាចសម្រេចជោគវាសនាអនាគតរបស់ប្រទេសជាតិជំនួសឲ្យពលរដ្ឋខ្មែរម្ចាស់ស្រុកបាទលោកលានកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនអាញាធរនិងក្រុមសន្តិសុខក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2បានរៀបរៀងពុទ្ធបរិស័ទជាង30នាក់និងព្រះសង្ឃជាង10អង្គដែលបាននិមន្តនឹងធ្វើដំណើរដោយរថយន្តសាមយ៉ុងជាង10គ្រឿងដង្ហែព្រះពុទ្ធបដិមាចូលឃុំស្រែគោថ្មីក្រុមប្រជាពលរដ្ឋនៅឃុំស្រែគោថ្មីស្រុកសេសានខេត្តស្ទឹងត្រែងអះអាងថាក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2នៅតែបន្តដាក់បារះរដ្ឋបတ်សិទ្ធិសេរីភាពចេញចូលឃុំស្រែគោថ្មីបើទោះបីជាទំនប់វារីអគ្គិសនីសេសានក្រោម2បានសាងសង់រួចហើយក៏ដោយបាទអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋក្នុងឃុំស្រែគោសម្ដែងការមិនសប្បាយចិត្តចំពោះការរដ្ឋបတ်សិទ្ធិសេរីភាពចេញចូលឃុំស្រែគោថ្មីរបស់ក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2ហើយដែលពួកគេចាត់ទុកថាប៉ះពាល់សិទ្ធិសេរីភាពនិងទំនាក់ទំនងសេដ្ឋកិច្ចរបស់ពួកគាត់បរតដែលយល់ព្រមទទួលសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2រស់នៅឃុំស្រែគោថ្មីគឺលោកស៊ឹមស៊ីម៉ូនបានរំលឹកថាកាលពីថ្ងៃទី5ខែមីនាសន្តិសុខរបស់ក្រុមហ៊ុនដែលជាមន្ត្រីអាវុធហត្ថបានរារាំងមិនឲ្យក្បួនដង្ហែព្រះពុទ្ធបដិមាចូលឃុំស្រែគោថ្មីនោះទេខណៈដែលក្បួនដង្ហែនោះគឺមានប្រសង់ជាង10អង្គនិងពុទ្ធបរិស័ទជាច្រើនអ្នកទៀតបានធ្វើដំណើរពីរាជធានីភ្នំពេញទៅឃុំស្រែគោថ្មីបញ្ហានេះបង្កឲ្យពួកគេមានការខកខាននិងបង្ខំចិត្តតម្រាក់តាមផ្លូវមួយយប់ទម្រាំអាជ្ញាធរអនុញ្ញាតឲ្យពួកគាត់ចូលឃុំស្រែគោថ្មីចាលើពីនេះទៀតលោកថាអង្គការសង្គមស៊ីវិលមួយចំនួនដែលមានបំណងអភិវឌ្ឍឃុំស្រែគោថ្មីក៏ត្រូវសុំច្បាប់អនុញ្ញាតពីអាជ្ញាធរខេត្តសិនមុននឹងចូលឃុំនេះបាទបាទពិបាកដែរអើយជឿទៅពីស្ថានភាពប្របាងជឿគុណប៉ែតមកមិនដឹងនៅណាអីណាឯងមានតែប៉ូលីសទៅហៀមយាមរហូតដូចអ្នកតោះហើយនោះសំបីតឡានណាប្រអងមកក៏គ្រប់ហ៊ុនមកចូលដែរបើសល់មួយថ្ងៃហ្នឹងខែអង្គទី20ហ្នឹងក៏មិនឲ្យចូលដែរបានរត់រូបមកដល់ចូលស្រួលចូលស្រីនេះគេមិនឲ្យចូលទេដល់ពេលហ្នឹងទៅឧបាសកឧបាសិកាអាចារ្យវត្តអីមកតម្រានៅកន្លែងជ្រប់វិញព្រលឹមឡើងមកគេឲ្យចូលអាស៊ីស្រីបានព្យាយាមតាក់ទងសុំការបំភ្លឺពីតំណាងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2កលុកអ៊ុំរ៉េតក៏ប៉ុន្តែទូរស័ព្ទលោកពុំអាចតាក់ទងបានប៉ុន្តែលោកធ្លាប់លើកឡើងថាការដាក់បារះនេះគឺពុំជាប់ពាក់ព័ន្ធសមត្ថកិច្ចរបស់ក្រុមហ៊ុនទេគឺជាកាតព្វកិច្ចរបស់អាជ្ញាធរខេត្តស្ទឹងត្រែងលោកក៏បានបញ្ជាក់ថាប៉ាសិនបើមានអ្នកខាងក្រៅចង់ចូលទៅភូមិស្រែគោថ្មីគឺពួកគេត្រូវដាក់លិខិតស្នើសុំទៅរដ្ឋបាលខេត្តស្ទឹងត្រែងជាមុនសិនអញ្ចឹងតើតោងទៅនឹងអាជ្ញាធរខេត្តបើសិនជាមានអ្នកចង់ចូលគេដាក់លិខិតទៅខេត្តទៅគេឲ្យចូលតែមានតែហាមគាត់ទេមេឃុំស្រែគោមកពីគណៈបក្សប្រជាជាតិលោកសៀកមេគង្គដែលទើបប្រមបលោកខុនសែនបានដកចេញពីតំណែងប្រតិកម្មថាការដាក់បារះរដ្ឋបတ်សិទ្ធិសេរីភាពរបស់ប្រជារមិនឲ្យចេញចូលទំនងជាក្រុមហ៊ុនចង់បិទបាំងព័ត៌មានពីភាពមិនប្រក្រតីនៃអាជីវកម្មឈើទ្រង់ទ្រាយធំនៅទីនោះពីព្រោះនៅតំបន់ទំនប់វារីអគ្គិសនីសេសានក្រោម២ជាជំរកអាជីវកម្មឈើទ្រង់ទ្រាយធំលោកថាផ្លូវចូលទៅភូមិស្រែគោថ្មីត្រូវឆ្លងកាត់ទំនប់វារីអគ្គិសនីសេតានក្រោម2និងមានបារះតាមផ្លូវពីរកន្លែងដោយមានមន្ត្រីអាវុធហត្ថចាំយាមមន្ត្រីអាវុធហត្ថទាំងនោះបានសួរនាំអ្នកខាងក្រៅនិងអង្គការសង្គមស៊ីវិលរួមទាំងអ្នកសារព័ត៌មានអំពីគោលបំណងទៅភូមិស្រែគោថ្មីនិងបង្កប់អសុំច្បាប់អនុញ្ញាតពីអាជ្ញាធរខេត្តជាមុនសិនទៅពួកគាត់អនុញ្ញាតឲ្យធ្វើដំណើរចូលបានមូលហេតុគេមិនឲ្យចូលមកឃុំស្រែគោថ្មីនេះវាមានថាទី1មានបញ្ហាភ័យធ្ងន់នឹងម្ដងទី1ទី2
ខ្លាញ់មានបដិវត្តពួរដល់ទៅមានក្រុមសកលនេះមានខ្ញុំជាដើមឡើងឡានេះថាបីមិនទៅចិត្តណាមកផ្លូវទាំងមូលផ្លូវបរតទាំងមូលហើយមកជាបទប្រវត្តិបានចូលមកបន្តជាតិចេញចូលនឹងវាជាបញ្ហាមួយគួរតែអាជ្ញាធរគ្រប់ដំណាក់ឋានដំណាឡើងវិញបញ្ហាដល់ស្ថានភាពដំណើរឲ្យចេញចូលក្នុងភូមិសកលថ្មីនេះមន្ត្រីអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាបញ្យលថារដ្ឋធម្មនុញ្ញបានធានាសិទ្ធិត្រីភាពរបស់
ជាទង្វើរំលោភសិទ្ធិប្រជាពលរដ្ឋតែផ្ទុយពីច្បាប់ លោកទទួលអាជ្ញាធរជាតិនិងក្រសួងសម័យចុះដោះស្រាយបញ្ហានេះជាបន្ទាន់ជាវៀងពជាពេលនាំឲ្យមានបញ្ហាកន្តរិទ្ធធំឡើងត្បិតប្រជាពលរដ្ឋដែលព្រមទទួលសំណងពីក្រុមហ៊ុនបានទទួលរងសម្ពាធផ្លូវចិត្តនិងរងគ្រោះដោយសារជំនឿចិញ្ចិញពីលំនៅឋានរួចមកហើយដូច្នេះមិនគួរឲ្យពួកគាត់ជួបវិបត្តិបញ្ហានេះទៀតទេ អញ្ញាធ្មកធរថ្នាក់ជាតិឬក៏ក្នុងអញ្ញាធរថ្នាក់តំបន់នៅខេត្តសមីហ្នឹងត្រូវពិនិត្យទៅលើអង្គើដែលតែងតែធ្វើទុកបុកម្នេញទៅលើពលរដ្ឋក្នុងតំបន់ហ្នឹងហើយបើសិទ្ធិសេរីភាពឲ្យពួកគាត់អាចរស់នៅដោយពលរដ្ឋក្នុងតំបន់ផ្សេងៗនៃប្រទេសកម្ពុជាផងដែរកុំឲ្យតែគាត់រងគ្រោះម្ដងហើយម្ដងទៀតហើយនៅមានតែបន្ត រដ្ឋបတ်ពួកគាត់ក្នុងសិទ្ធិដាហឬក៏ប្រតិភពផ្សេងៗនឹងទំនុកវិរិយអគ្គិសនីសេសានក្រំពីបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋជាង1000គ្រួសារនៅភូមិចំនួន7នៅក្នុងឃុំចំនួន4រហូតមកដល់ពេលនេះប្រដ្ឋគុំត្រៃកោ56រួមបញ្ចូលប្រជាពលរដ្ឋ8គ្រួសារគឺមិនទាន់យកព្រមទទួលសំណងនៅឡើយចានាងខ្ញុំម៉ៃសុធានីអធិសរីប្រតិធានីវ៉ាស៊ីនតោន បាទតើតើនឹងបញ្ហាបរិស្ថានវិញម្ដងពិធីពិព័រណ៍សត្វស្លាប់ព្រមទាំងមានកម្មវិធីប្រគល់ប្រជែងរូបថតសត្វស្លាប់និងរៀបចំឡើងចាប់ពីថ្ងៃទី17ដល់ថ្ងៃទី18មិថុនានៅបរិវេណរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំរាជធានីភ្នំពេញកម្មវិធីពិព័រណ៍អំពីសត្វស្លាប់នៅកម្ពុជាលើកទី1ក្រោមប្រធានបទសក្តានុពលទេសចរធម្មជាតិនិងសត្វស្លាប់នៅកម្ពុជា កម្មវិធីប្រគល់ប្រជែងថតរូបសត្វស្លាប់នៅปีនេះគឺរៀបចំឡើងនៅក្នុងគោលបំណងជំរុញឲ្យមានការចូលរួមស្រឡាញ់សត្វស្លាប់ថែរក្សាធនធានធម្មជាតិនិងផ្សព្វផ្សាយសក្តានុពលទេសចរធម្មជាតិនៅកម្ពុជាដល់សាធារណជនជាតិនិងអន្តរជាតិបានចាប់អារម្មណ៍កម្មវិធីនេះរៀបចំឡើងដោយអគ្គនាយកដ្ឋានចំណេះដឹងនិងព័ត៌មានបរិស្ថាននៃក្រសួងបរិស្ថានសហការជាមួយនឹងអង្គការសត្វស្លាប់នៅកម្ពុជា អង្គការជីវិតធម្មជាតិនៅកម្ពុជាសមាគមមគ្គុទ្ទេសសត្វស្លាបកម្ពុជាមជ្ឈមណ្ឌលសន្តិសុខស្នាដើម្បីអភិរក្សសត្វព្រៃនិងភាគីចិនដែលមានទាំងអង្គការព្រមទាំងសមាគមផងដែរពីព័រនេះនឹងមានសត្វស្លាបព្រមទាំងរូបថតសត្វស្លាបសំខាន់ៗប្រមាណ30ប្រភេទនិងត្រូវដាក់តាំងបង្ហាញសម្រាប់ទស្សនាផងដែរបាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកដានៀងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីស
ឬពេលបន្តិចទៀតនេះចលនានាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាផ្ដោតអំពីក្រុមស្ត្រីរងគ្រោះដីធ្លីនៅស្រុកស្រែអំបិលប្រពតិវិសិទ្ធនារីនៅមុខរោងចក្រស្ករអំពៅប្រជាពលរដ្ឋទាមទារអាជ្ញាធររើរបងហុំព័ទ្ធដីប្រិយសហគមន៍ភ្នំថ្នោតដែលបម្រុងយកទៅធ្វើជាកសិដ្ឋានចិញ្ចឹមគោហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពីស្ដាលោកនាងជាទីមេត្រីក្រុមស្ត្រីរងគ្រោះដីធ្លី700នាក់នៅស្រុកស្រែអំបិលខេត្តកោះកុងបាននាំគ្នាប្រពតិវិសិទ្ធនារីអន្តរជាតិ8មីនាកាលពីថ្ងៃប្រហ័សម្សិលមិញនេះគឺនៅខាងមុខក្រុមហ៊ុនស្ករអំពៅដែលបានរំលោភយកដីធ្លីនិងរំលោភសិទ្ធិរបស់ពួកគាត់ជាង10ឆ្នាំកន្លងមកនេះអាជ្ញាធរខេត្តចាត់ទុកការជួបជុំរបស់ក្រុមស្ត្រីសហគមន៍ទាំងនោះគឺជាការប្រមូលផ្តុំតវ៉ារឿងដីធ្លីមិនមែនពាក់ព័ន្ធនឹងទិវាសិទ្ធិនារីឡើយចា
រដ្ឋធានីវ៉ាស៊ីនតោនលោកជាតិចំណានរាយការណ៍អំពីរឿងនេះ តំណាងសហគមន៍រងគ្រោះដីធ្លីស្រុកសាអំពើអ្នកស្រីផៅយើងឲ្យដឹងថាការដែលពួកគាត់នាំគ្នាប្រារព្ធពិធីទិវាសិទ្ធិនារីអន្តរជាតិ8មីនាក្នុងមុខរោងចក្រស្គរអំពើនេះដើម្បីបង្ហាញសារទៅក្រុមហ៊ុននិងរដ្ឋាភិបាលថាពួកគាត់បានបាត់បង់សិទ្ធិស្ទើរគ្រប់យ៉ាងដោយសារតែទំនាស់ដីធ្លីរ៉ាំរ៉ៃរវាងពលរដ្ឋ173គ្រួសារជាមួយនឹងក្រុមហ៊ុនស្គរអំពើចាប់តាំងពីឆ្នាំ2006មកអ្នកស្រីផៅយើងបន្តថាបន្ទាប់
ពួកគាត់បានប្រាប់ថាពួកគាត់ប្រទះបញ្ហាជាច្រើនរួមមានធ្លាក់ខ្លួនក្រីក្រគ្មានទីលំនៅគ្មានដីធ្វើស្រែចម្ការជាប់ពាក់បំណុលវាន់កហើយបង្កទៅជាអំពើហង្សាក្នុងគ្រួសារដោយគ្មានពេលមើលថែខ្លួននិងកូនៗរហូតកូនៗរបស់ពួកគេបាត់បង់ការសិក្សាទៀតផងលើសពីនេះនៅពេលពួកគាត់ជាស្ត្រី នាំគ្នាចេញតវ៉ារកដំណោះស្រាយដីធ្លីម្ដងម្ដងត្រូវបានខាងក្រុមហ៊ុននិងអាជ្ញាធររើសអើងរញច្រានជេរប្រមាថគំរាមកំហែងចាប់ខ្លួនរហូតដល់ប្រើអំពើហិង្សាមានរបួសស្នាមធ្លាក់ខ្លួនឈឺនិងមិនដែលទទួលបានយុត្តិធម៌ជាដើមលោកស្រីបន្ថែមថាការផ្ដល់ដំណោះស្រាយដីធ្លីគឺជាការចូលរួមគោរពសិទ្ធិស្ត្រីនៅក្នុងតំបន់របស់គាត់ โยโยในเรื่องอะไรควรตกบกในเรื่องเปลี่ยนรูปขยมพวกยังเจียสตรีนั่นคือเราไปแต่บัดบังได้เป็นเงินประชมกันอัดบานแทนตอมสับเพียรอัดบานเอาจุดจุ่มครัวซาตะตัวสัมเพียรตีกรมหุ่นด้วยเจียกัดตะสัมเพียรกับใบโกพวกยืนเต้าซีเราขนมอินกรมหุ่นอัดบานกัดบังสำลับไอ้ขนมครัวซายืนเงินทั้งซายืนมันบานเรียบจำครัวเจียให้ดังนะ កំណត់ដីធ្លីរ៉ាំរ៉ៃដែលបានអូសបន្លាយពេលជាង10ឆ្នាំនេះគឺមានវិវាទរវាងពលរដ្ឋ116សប្រាំគ្រួសារក្នុងភូមិចំនួន6ស្ថិតក្នុងឃុំ3គឺឃុំជីខក្រោមឃុំជីខលើនិងឃុំដងប៉ែងក្នុងស្រុកស្រែអំបិលជាមួយនឹងភៀកគីក្រុមហ៊ុនអុកញ៉ាហេងហុយក្រុមហ៊ុនឈ្មោះកោះកងស៊ូហ្គើនិងក្រុមហ៊ុនកោះកងផ្លានទេសិនរបស់អ្នកវិនិយោគទុនថៃដែលបានទិញភាគហ៊ុន២លោកអុកញ៉ាយងផាត់សមាជិកប្រតិភិយគណៈបកប្រជាជ
ដោះស្រាយជាមួយពលរដ្ឋថានឹងផ្ដល់សំណងជំងឺចិត្តក្នុងមួយគ្រួសារជាតិដីបីហិកតានិងថវិកាពីរពាន់ប្រាំរយដុល្លារតែមកដល់ពេលនេះគឺកំពុងមានភាពស្ងប់ស្ងាត់ពុំមានដំណោះស្រាយអ្វីតាមការសន្យានោះទេអភិបាលរងខេត្តកោះកុងលោកអនភិរិយសន្យាថានឹងចុះដោះស្រាយជូនពលរដ្ឋនៅថ្ងៃអង្គារទី13សប្តាហ៍ក្រោយចំពោះទិវាសិទ្ធិនារីប្រាំបីមីនានេះលោកស្រីផាងយើងក៏សម្ដែងការខកចិត្តចំពោះអភិបាលខេត្តកោះកុងអ្នកស្រីមិថុនាភូថ
មនិងបង្ហាញការយកចិត្តទុកដាក់ចំពោះក្រុមស្ត្រីរងគ្រោះដីធ្លីដោយពួកគាត់ផ្ទុយទៅវិញបែរជាថ្នាក់ដឹកនាំខេត្តទៅចូលរួមលើកកម្ពស់សិទ្ធិស្ត្រីនៅឯមជ្ឈមណ្ឌលកោះពេជ្រក្រុងភ្នំពេញដែលស្ត្រីទាំងនោះសុទ្ធតែស្លៀកពាក់ខោអាវហូលផាមួងនិងពាក់គ្រឿងអលង្ការថ្លៃថ្លៃនិងសុទ្ធតែទទួលបានសិទ្ធិពេញលេញទៅហើយហើយពួកយើងចောက်ស្ដាយខ្លាំងណាស់ដែលលោកជំទាវចំណាយពេលវេលាដ៏មានតម្លៃនេះទៅជួបជាមួយអ្នកដែលអត់មានរងទុកសោកអីអ្នកដែលអត់មានបញ្ហាអីអញ្ចឹងលោកជំទាវគួរតែពិចារណាក្នុងរឿងអ្នកដែលប៉ះពាល់ដីធ្លីគឺពួកយើងរងទុកលំបាកវេទនាដោយសារបាត់បង់ដីធ្លីហើយទទួលនៅការរឿងអើមទៅទៀតទោះបីតែលោកជំទាវអាចបានខិតក៏លោកមិនចង់ជួបពួកយើងដែរក៏ចង់ទៅកន្លែងសបាយហឺហាក្នុងម៉ាស៊ីនវិទ្យាអញ្ចឹងមានន័យថាពួកយើងអ្នកក្រីក្រវិញអ្នកធំនិងអ្នកទូចជាពលរដ្ឋហើយណាក្រអ្នកស្រុកអ្នកភូមិជាមួយនឹងអាជ្ញាធរប្រំដាប់ថ្នាក់គឺមានបញ្ហាកម្លៀតឆ្ងាយពីគ្នាគឺអត់បាននៅចិត្តគ្នាហើយអាចមានចិត្តស្មើគ្នាអីណានៅចំពោះមុខច្បាប់អីខ្ញុំអត់ជឿខ្ញុំប្រធានមន្ត្រីកិច្ចការនារីខេត្តកោះកុងអ្នកស្រីសុកសុធារីលើកឡើងថាក្នុងឱកាសទិវានារីអន្តរជាតិលើកទី107នេះកាលពីថ្ងៃទី6ខែមិនិនាអ្នកស្រីបានប្រារព្ធមេតិញអបរំដល់ស្ត្រីជាមន្ត្រីរាជការក្នុងខេត្តកោះកុងតាមឋានានុក្រមចាប់តាំងពីថ្នាក់ខេត្តដល់ថ្នាក់ឃុំនិងបានចែកអំណោយខ្លះដល់ស្ត្រីចាស់ជរាដែលជានិមិត្តរូបនៃទិវាសិទ្ធិនារីដោយឡែកនៅថ្ងៃទី8មិនិនានេះអ្នកស្រីបានអញ្ជើញស្ត្រីដែលជាអភិបាលរងស្រុកក្រុងនិងខេត្តចូលរួមពិធីធំនៅមជ្ឈមណ្ឌលកោះពេជ្រអ្នកស្រីបានថែមថាចំពោះការប្រមូលផ្ដុំរបស់ក្រុមស្ត្រីរងគ្រោះដីធ្លីនោះគឺមិនពាក់ព័ន្ធនឹងទិវាសិទ្ធិនារីឡើយហើយពួកគេក៏មិនបានរងគ្រោះដោយការវាយដំឬរំលោភបំពានអ្វីដែរកន្លងមកពោលគឺពួកគាត់តែងតែប្រមូលផ្ដុំដើម្បីទាមទាររឿងដីធ្លីរបស់ពួកគាត់តែប៉ុណ្ណោះ
เนี่ยรู้แต่ก่อนตัวการแต่แบบโมกนมปลอมกอดเนี่ยนั่งเรือแล้วมันแปะปอนจะบวยทีวีผมไปดีเจ้ะน้องเรือก่อนแต่หลักคู่ไปดำไปออสไตรเต้ได้ไล่ก่อนยิงไล่ตีก่อนน้องเรือแปะปอนดีจุ่มเลี้ยงจังยืนตัวตาจุ่มเลี้ยงจิตตาจะบังล้อแต่ตาลงเจริญยงก่อนแต่ตัวตาแบบไม่ช่วยช่วยตัวเรือเปลืองตาหนุ่มตัวตาเรือแปะปอนนั่งการลมลมปีนการจุ่มสไตรเต้การไล่หลังละก็ เนี่ยสำหรับสำรวจภายในคลองเมืองการหลบสัตว์มนุษย์ในองค์การลีกาโดลูกอันกงจัดแต่ทลอบตามด้านการณ์ในสตรายรองครูได้คลีมินประสาทาระยะเปย์เชียงรับชนำนี้สตรายดังนู่แต่งแต่ดาวสายเตรียมเตียรอกดำนอสายได้คลีจีบันโตบันโต้เฮาเทรย์ประชอมนังอำเภอหังสาปีข้างอาญาทอจีเงียบย่อยได้โดยชนะประสันบัตรนักดำนอมขาดกอกกงบานตามด้านการณ์ในปุกวัดนู่ประกอบจีโยธาปุกวัดรองครูทุนกอบมพดลูกสังคมทาลูกจุ่มเตียวอภิบาลคัด นั่งแหละใส่ประเทศมันตีช่วยจมรวนยืเรื่องได้คลีระบบสตรายรองครัวนั่งสกสายอัมบอลนู อ่อยบานฉับจ๊อบดำใบโจรมเลยกลมปุ๊บสตรอบบ้าผูกกอดหลังเวงยังยังเคยท้าบ้าไทยกับกองจิตตะไทรให้ตะเกียงตะการในรีจิตตะไทรให้ผูกกอดมันสบานยุ่ยเจ็บตุกหนักจมโปสักกลมโรงโกรดได้คลีนเตให้ตามเยอะได้กอดมันบานปมโมตอร์มีนเตตรงหนึ่งผูกจมโลได้คลีผูกกอดให้โดยจิตกอดรองเปอร์ฮันตานั้นแต่มีปอร์มีนตามปอร์มีนจับตายกับรองมานั้นบอกกอดบานไกลเยอะตามปอร์มีนอันนั้นคือกอดดันหายใช่ยังกอดขาดดันน้องกอดจิตตะไทร จังกอดมันตกเรียตะไทรโดยที่เฮาจังสนองโปต้มเอาอย่างงาเท่าใครก็โดยชนะเชียร์ตัวแต่โยจะตกหนักดอกสายปัญหาได้คลีระบบผูกกอดไอ้บานรุ่ยรอจับตอกรุ๊ปเต้กานาบานดอกสายปัญหาได้คลีระบบกอดนั้นหาโดยจีบานก็รบมันเอาดำไรเฉลยติดตะไทรได้ยังติดตะไทรระบบกอดตลอดมาตะบานบัดบองโดยตากอดรองครัวน้องจมลูกได้คลีให้ผูกกอดมันจังเพื่อการต่อว่ามันจังในเทพันแต่กอดมันเพื่อการต่อสู้มาเตะมันยังชนะ ชื่อจ่าจิโป้เรื่องก่อนเลยมันแม่นแต่สตรีขนมสกสามบัลคายกกงเตสตรีดารองครูได้คลีนั่งเตอร์บานเกลมโลบมเปียนสัตว์นู่คือเมียนสตรีจิจรานเทียดนตาบรรดาคายเนียเนียกันลองม็อกก็เมียนสกามชนได้คลีมวยจมนวนเตอร์อัญญาทอระบบกรองพรุ่งปิ้งจับดักปนตเนียเกียได้ซาตอวาเตรียมเทียลมเนธานนั่งได้คลีระบบคล้วนน้องนุ่งเมียนสกามชนได้คลีบังเกาะระบายมาเนี่ยคือเนี่ยใส่เตบันนี้ ได้มันตอนบานเตอร์ดอกเลนอยู่เลยสตรีรองครูในสหกุมได้คลีเนียเนียก็บานสนาดอประมุกดักนอมรัฐาปิบ้านักสถาบันรอดแปะป่วนอ้อยปิจารณาดอกเลนจะการมาชนสัตว์มนุษย์นักสกามาชนได้คลีรูมินอัศัยเตบันนีเจดามได้กลมปุงจอบปนตเนียเกียในตูเตียงโปรเตดามใบเทนีอัศัยไตรอาจมีสัตว์สมาพิบจิมวยบรอเจียงนิตเตียดช่วยเลิกกลมพัวหรือปลอตัวนิตีอัศัยไตรอาจมีนอกะโจรวมกิจการอภิวัตสังคมในตามสถาบันรอด จากลูนันยังจิตติเมตรัยในอาคาตกัมปอตอนอเวนปเชียสะกุมไพรเชอร์พนมธนาทัตตะขนงคมหลับบ้ากสกชุกบ้านอาอังท้าในสะกุมตมหมอภัยใบเหตุตาตะตรบ้านประเทศสะกุมเอาเตอร์บุกโกลไอกระจุนเชยนุคือดำใบบ้ากะสิทธานจิจมโกหายเลยตะบันต้อรงกาหุมปอดระบองจิตตะแดลบาตุ้ใบจมีนอันตรากุมปีอัญญาท้อเอาบัญชบกระดอยปุกวดกบาลตมหนมปอดดาลัญญาท้อแปะป้อนเอาดักเจนในวิทยาการกระดอย บันทามเตี้ยจมพัวกะในนี้ลำไยกับไอบกโกไอกระจุนเฮียนบรรทัดกรรมมาเพียบรุกเรียนใบไพรสะกุมต่อตะเตียดจากสมเชนลนันเนียงสับสกเรดการบ้าโลกวันสุเมตประเจษสะกุมไพรเชอร์พนมถนอดมือรูปคือลูกยมยันอาอังปราบอสีสไรทากะดะเจนในเวทนาการบอหญ้าทอมูลฐานนังหญ้าทอคายขนงการตบสกัดกาโฮมปวดระบองยกใดไพรสะกุมพนมถนอดบากะสิทานจินจำโกนุ มันตอนเมียนประสัตเพียบเป็นเลนุเตปรุกรมบกโกลไอกระจนแตงนุในแต่ลวดเพื่อระบองเลือดใดสากุมดอดได้ละลูกมันต่อทากาเพื่อระบองนี้เมียนลูกคำเคลื่อนได้เจียประเทียนสากุมเจเนตในปีกลายขนองหายปัจจุบันนี้ปูเกบันเพื่อระบองโฮมปวดได้จำนวนมาภัยใบเหตุตาโนโรจรอหาย ไม่ถ้าผมปีใบหน้านั่งเต้กอดเนี่ยโรคกรรมก่อไอ้รู้ยากจังหวัดเมืองเชียงปุรัตจุ่มเงินกี่เที่ยวเที่ยวตลอดดังนั้นกอดเต้กอดเธอได้ไอ้กอดนอมาตะทุนไอ้ท่านเนี่ยเจ็ดดังวิญญาณเกี่ยวกุก
ប្រកាន់ពីរបបមិនទាន់ហើយនៅតែគេលួចធ្វើបន្តកម្មកកស្គាល់មុខស្គាល់ដល់អ្នកជាធ្វើសម័យវិញ្ញាណទាំងផ្លាយនៅសហគមន៍បាទដល់លោកខំខឿននឹងជនប្រុសលោកអាហាងថាប្រជាពលរដ្ឋប្រឆាំងដាច់ខាតចំពោះការយកដីប្រៃសហគមន៍ដែលជាទ្រព្យសម្បត្តិរបស់រដ្ឋនិងដែលពលរដ្ឋធ្លាប់អាស្រ័យផលជាច្រើនឆ្នាំមកហើយនោះទៅឲ្យបុគ្គលឯកជនខ្ចីដើម្បីបើកកន្លែងចិញ្ចឹមសត្វព្រោះពួកគាត់បារម្ភថាដីសហគមន៍នោះ អាចនឹងខ្លាយជាកម្មសិទ្ធិរបស់បុគ្គលឯកជនទៅវិញម្យ៉ាងវិញទៀតពួកគាត់មិនជឿថាការចិញ្ចឹមគោនឹងអាចជួយការពារព្រៃសហគមន៍ភ្នំថ្នោតឲ្យបានគង់វង្សនោះឡើយផ្ទុយទៅវិញវាមានតែធ្វើឲ្យធនធាននៅក្នុងព្រៃសហគមន៍វានេះហិនហោចទៅវិញនោះទេប្រជាសហគមន៍បញ្ជាក់ថាគ្មានពលរដ្ឋណាម្នាក់បានដឹងឮឬមួយក៏យល់ព្រមចំពោះការសម្រេចឲ្យដីសហគមន៍ទៅបុគ្គលឯកជនខ្ចីនោះទេ តែវិជាការសម្រេចតាមតែអំពើចិត្តរបស់ប្រធានសហគមន៍គឺលោកខឹមខឿនតែម្នាក់ឯងប៉ុណ្ណោះដោយលោកបកស្រាយថាខាងថ្នាក់លើជាអ្នកអនុញ្ញាតប្រជាសហគមន៍បញ្ជាក់ទៀតថាក្រោយពេលធ្វើរបងរួចហើយពលរដ្ឋមិនអាចចូលទៅតំបន់នោះដើម្បីរកអនុផលព្រៃឈើបានដូចមុននោះទៀតទេតកតងនឹងការបន្តហុំព័ទ្ធដីសហគមន៍នេះប្រធានសហគមន៍ព្រៃឈើភ្នំថ្នោតលោកខឹមខឿនបដិសេធដោយខ្លីថាខាងអាជ្ញាធរខេត្ត បានសម្រេចឲ្យផ្អាកទាំងអស់ហើយមិនមានសកម្មភាពអ្វីទៀតនោះទេផ្ទុយនឹងការបកស្រាយនេះប្រជាសហគមន៍មួយរូបទៀតគឺលោកឡុងលៀបអះអាងថាក្រុមអ្នកធ្វើរបងទាំងនោះមិនបានបញ្ឈប់សកម្មភាពរបស់ខ្លួននោះទេពោលគឺពួកគេនៅតែលួចធ្វើដដែលហើយមកទល់នឹងពេលនេះដីម្ភៃបីហិកតានោះត្រូវបានគេហុំព័ទ្ធរួចស្រេចអស់ហើយលោកថាការផ្អាកសកម្មភាពនោះគឺធ្វើឡើងតែទៅលើបុគ្គលឯកជន ដែលជុះរៀនទន្ទ្រានដីសហគមន៍ដែលនៅក្បែរនោះប៉ុណ្ណោះប៉ុន្តែសម្រាប់ការហុំព័ទ្ធដីសហគមន៍យកធ្វើជាក្រោលគោនោះវិញគឺមិនទាន់ត្រូវបានបញ្ឈប់នៅឡើយទេ ប្រជាសហគមន៍រូបនេះទាមទារឲ្យអាជ្ញាធរនិងប្រធានសហគមន៍ដកបង្គោលរបងទាំងអស់នោះចេញពីដីសហគមន៍ និងប្រគល់ដី 23 ហិកតានោះមកឲ្យខាងសហគមន៍វិញដើម្បីទុកជាប្រយោជន៍រួមមេឃុំលបើកលោកអែមភៀងអះអាងថាខាងអាជ្ញាធរបានសម្រេចរួចហើយថាដី 23 ហិកតាដែលលោកខឹមខឿនឲ្យទៅបុគ្គលឯកជនខ្ចីនោះត្រូវដកហូតមកវិញព្រោះវាជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមិនអាចឲ្យទៅបុគ្គលឯកជនខ្ចីបែបនេះទេ លោកបញ្ជាក់ចំហថាខាងអាជ្ញាធរមូលដ្ឋាននៅឃុំលបើកប្រកាន់ចំហនៅខាងពលរដ្ឋគឺដាច់ខាតមិនឲ្យមានការហុំព័ទ្ធរបងបើកកសិដ្ឋានចិញ្ចឹមគោនោះទេលោកបន្តថាលោកនឹងចុះពិនិត្យមើលបន្ថែមទៀតថាតើមានគេបន្តធ្វើរបងទៀតឬក៏យ៉ាងណាហើយបើពិតជាមានមែនលោកនឹងមានវិធានការចំពោះសកម្មភាពល្មើសនេះ បាទខ្ញុំបានហេតុការណ៍ខ្ញុំចុះសម្រើព្រោះអាហ្នឹងវាយើងប្រជុំថាជាបួនប្រាំថ្ងៃមុនហ្នឹងឡូឡូទៅហុំព័ទ្ធមិនយើងខ្ញុំចុះសម្រើខ្ញុំបានគាំទ្រឲ្យឯកជនខ្ញុំបានទេព្រោះប្រជាពលរដ្ឋគាត់ខំថែរក្សាមករត់ឆ្នាំហើយដើមឈើដុះគាត់ប៉ុណ្ណាណីយើងទៅធ្វើអញ្ចឹងអត់ទេសហគមន៍ព្រៃឈើភ្នំថ្នោតមានផ្ទៃដីជាង400ហិកតាត្រូវបានបង្កើតឡើងកាលពីឆ្នាំ2005 ដែលមានការទទួលស្គាល់ពីក្រសួងកសិកម្មនិងអាជ្ញាធរខេត្តកំពតព្រៃសហគមន៍នេះជាប្រភេទព្រៃស្រោងដែលប្រជាពលរដ្ឋ3ភូមិគឺភូមិទួលភូមិត្រពាំងគុយនិងភូមិត្រពាំងកកីនៃឃុំលបើកស្រុកឈូកខេត្តកំពតអាស្រ័យផលដោយការរកដំឡូងជីចំពាំងខ្វៀលគោនិងកាប់ឫស្សីជាដើមមន្ត្រីស៊ើបអង្កេតសមាគមអាតហុកប្រចាំខេត្តកំពតលោកហេងភិរៈដែលធ្លាប់ចុះទៅពិនិត្យករណីនេះអះអាងថា កូនឈើជាច្រើនដើមនៅក្នុងព្រៃសហគមន៍មានដូចជាផ្ចិតនិងសក្រំជាដើមបានរងការខូចខាតដោយការកាប់ឆ្ការនិងផ្ដួលរំលំដើម្បីជីកបង្គោលហុំព័ទ្ធរបងលោកអះអាងទៀតថាព្រៃសហគមន៍គឺជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនិងជាប្រភេទព្រៃការពារដូច្នេះការរុករានឬកាប់ឆ្ការឬឈូសឆាយដីព្រៃបែបនេះអាចចាត់ទុកថាជាបទល្មើសដែលអាជ្ញាធរពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ត្រូវមានវិធានការក្តៅចំពោះជនប្រព្រឹត្តមន្ត្រីបណ្តែតបណ
การนาแต่เมียนกากับชกาเมียนกาบ่าวมงโกลให้เมียนในการนกคือการเมียนบาลเมอร์รวยใหญ่ตัวใบเจ็บอ่ะมันอ่ะก็การเมียนบาลเมอร์แดงจังกู้แต่เมียนกาดักตุ้งตัวเดือนเนี่ยเปิดหรือก็จนขั้วโขยนู่นอ่อยบานกลางกลางพอไทยเลิกทีนี้กู้แต่เมียนกาดอกมงโกลหนึ่งแสนกู้ท่าการนาแต่ยืนตุ้งมงโกลจังเพื่อออยซาเทียนนามาเทก็โดยเจ็บเจ็บรอดปัดเมียนกาบารอมหรือก็ปัดเมียนกาไทยคล้ายน้องกาบัดบอง ฉบับสไลปีดับบอลกาเปียทอมจิตจ่ายทากากับกอรมลึงกับรมลุ่มหรือทเวอไอโคคาดารกจิตนังบ่มพลานจนเทียนทอมจิตคือเจียบอลละเมอได้จนปรบปรัดเตยเตตัวปีในอันตรากาจิประปีมวยเลียนเรียลดาวดับเลียนเรียลหรือก็เตยทเวกาจูจุลสดากาโคคาดนังรับอวัตโตตังดะเจียสมัดรอดหายขนมการณ์ในมันเรียงจ้าเตยปีในจิประทเวดองนังจูจุลกาโคคาดลังวิ่ง จำนายมนตรีเปียปอนนะได้เมียนการทเวประให้ควักกาปรงประยัดหรือมันก็รบเตตามบัดปัญญัติในฉบับนี้เตยตัวตัวนักการค้างไปในรัฐบาลหรือหนึ่งเตยจอดประกันจำพวกมุกตลาการบ้ามนตรีจังนุซ้ำกำหนดหนึ่งแนวประพฤติบัดละเมอหรือก็จุยสำรวจการประพฤติบัดละเมอนุปุ๊กเกก็เตยปนติดตัวโดยจุนประพฤติได้ขยมบาดแฟนสมเมตอาซีสไรปีรัตนีวอชิงตัน บาดเจ็บบรรทออแต่เทียนนี้เขียงบาดส้มจูนปอนเม็ดมันจับปัจจุบันร้อนเมียนจำนวนในทะเลเชียงมวยในกรมหงส์สามปะเทียนเศรษฐกิจเวียดนามในคมปีธนูศกสโนไทยก่อเจ้ปฏิกรรมอย่างคลั่งจมปัวกาจบสายปัวระเบียนได้สับสายได้อุปกรณ์บ่มโป้สำเร็จระบบรัฐาภิบาลได้ท่า ปุ่มเวียนเนี่ยภูมิสลับในขนมหัดกาประตูกาตัววะในขนมดับบอลมีจำนวนในทะเลนุไลปุ่กเกออาอังท่าปวดเชียงปีรอยเนี่ยบานบัดเปลยตัววะกาปีรถเชียงไทยตีประมัยคามินามสลมันดอยคังสบานนังกรมัญญาโทบานโจดรถจักรบพวกวัดเชียงดอกนองกล่าวกาตัววะกรมัญญาโทไข่กเจบานบัญชีออยกองกำลังเวียนสมัครกิจประดับลายอาวุธบัญญัติเลือกวงปุ่กเชียงปลอดยางปริศัยมันดาวอัดสลับนังระบุปวดจิจารเนี่ยหายปวดมวยจำนวนที่กับปงแต่บัดคลุน กรมการเปียสนุลึกลางทากาดาลูกซ้อมนาซีปรัญญากาเปียจุนจิตดามเพียรเต็กในพิเอซานุคือสอบตามสกเรย์ประกาศระบอองกาสหประชาชาติในขนมเกตประจุมจิตมวยหนึ่งธนาดักนวมจุนจิตดามเพียรเต็กในกาหรือหาวทามงตยากาพิชามปีปอนรับไว้ในสหรัฐอเมริกาลูกซ้อมนาซีบานลึกลางทาบาสันจิรรัฐาปีบาลคณะปะสังกูจิตชนะชนะรัฐาปีบาลระบอโลกหนึ่งกึดกู้จมปัวจุนจิตดามเพียรเต็กมงตยาดอยอานุล้อมเตตามรถทมนุนในเปรฮิจิณาจักรกัมพูชี สหกรมมีจำนวนในทะเลในจอบรมแดนประเทศไทยในขนมสโอเจอร์ไคบันทีมันใจประมาณร้อยเนี้ยการปีประกาศตีประบายมีนามสลมันบานนอมคเนียปรับตีเวียสเนรีออนตราชิตในดับบอลในมีนตมโนดับใบปุ่งเรื่องฉบับในขนมสหกรมระบบปกวัดนั่งดับใบอ่อนเมียนเซตสไลเทียบเป็นลิงอ่อนบานเติมเติม สมาคมสมปองสหกรมการสกอการบัญชีนั่งประชีสหกรมดาวจีสมาชิกในขนมสกเหมือนมุกขัดมงขมุ้มสำหรับบรรจบสกรรมมาเพียบเรียบจำ ทีวีเสนอรีออนตราเจ็ดปรำใบมีนาเปลี่ยนเปลี่ยมกาปีพระไทยตีปรำใบมีนากาปานุทัวร์ล้างกลายเปลี่ยกำลังสมัครกิจคุ้มหนังสกชีพดับเนี่ยบานโจทหามควอดประชีสหกุ้มมันอาจบรรโตกรรมวิธีนุไลกล่าวหัดพอท้าเนี่ยเรียบจำกรรมวิธีนุมันบานกรุบตามและคำติกะโปร่งเปลี่ยงจมูกในอาญาโท จัลลุนนันเนียงกัญญาจิตติมิตรัยกรรมปฏิทิศสายระยะเป็นมวยม้างระบบฟุตชูอาซิสไรชิปิสาขมายนเปนิจับแต่ปนเลยยึกย่อมโสมกรุบจุนโปดาอ้อลูกนันเนียงพร้อมแต่กรมกษัตริย์แต่งอ้อจูประกอบตายหนึ่งสกเรศกจำรานรงเรื่องกบใบเคลียงเคลียลอยเนียงขยมมันสุเทนีขยมบาดใส่บอลเด็ดพร้อมแต่งกรมการเงินแต่งอ้อระบบอาซิสไรโสมออกก้นหนึ่งโสมจำเรียบเรีย บาดโสมจำเรียบเรีย